ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាលោកប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានសារព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថារុះរីណាវិញគិតច្រើនរឿងនេះពេកទីបំផុតពិធីដាច់ចិត្តទម្លាយទំនាក់ទំនងខ្លួនជាមួយតិចមេងបាត់ដោយប្រាប់ច្បាស់ថាខ្ញុំជាមួយមេងដូចកាលពីយប់នាថ្ងៃទី24ខែកក្កដាឆ្នាំ2022កម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោក Cambodian Idol រដូវកាលទី4វគ្គ Live Show បានឈានដល់សប្តាហ៍ទី2ហើយក្នុងនោះគឺនៅសល់តែបេក្ខជនតែ14រូបប៉ុណ្ណោះសុទ្ធតែជើងខ្លាំងមកប្រកួតលើឆាតអស្ចារ្យនៅស្ទូឌីយោទូរទស្សន៍ហងមាស HDTV ក្នុងផ្សារទំនើប Eon Mall សែនសុខជាន់ទី2ក្នុងចំណោមបេក្ខជនទាំងអស់នោះមហាជនមិនតិចអ្នកទេមានការចាប់អារម្មណ៍ខ្លាំងទៅលើបេក្ខជន2រូបផងដែរនោះគឺលឹមតិចមេងនិងថុលសុភិតិអ្នកទាំងពីរនៅក្នុងសប្តាហ៍ទី2រឹតតែធ្វើបានល្អជាងសប្តាហ៍មុនទៀតដោយតិចមេងច្រៀងបទម៉ែនិងពិធីបកស្រាយបទស្នាមថើបមួយនោះដល់ថ្នាក់ធ្វើឲ្យអ្នកដែលបានទស្សនាផ្ទាល់ស្រែកហ៊ូគាំទ្រចង់បែកឆាកនេះក៏ព្រោះតែពួកគេពេញចិត្តសម្លេងរបស់បេក្ខជនទាំងពីររូបនេះខ្លាំងពេកដោយសារតែឃើញแฟนកំពុងគិតច្រើនមិនដឹងសម្រាប់យកមួយណាទើបមុននេះបន្តិចនាថ្ងៃទី25ខែកក្កដាឆ្នាំ2022ស្រាប់តែថុលសុភិតិបានទម្លាយរឿងមួយប្រាប់គ្រប់គ្នាហើយពីទំនាក់ទំនងខ្លួនជាមួយតិចមីដោយប្រាប់ច្បាស់ថាខ្ញុំជាមួយអាមេងដូចបងប្អូនបង្កើតអញ្ចឹងបងប្អូនកុំគិតច្រើនលឹមតិចមីឃើញសារនេះភ្លាមមហាជនទូទៅបានចូលខមមិនប្រៀបទៀតថាបេះដូងអូនមានតែមួយមែនប៉ុន្តែអូនអាចដាក់បងបានទាំងពីរអូនស្រឡាញ់បងស្មើគ្នាស្រឡាញ់ប្តីទាំងពីរសម្រាប់អូនយកទាំងពីរបេះដូងមួយត្រូវដាក់បងទាំងពីរអូនស្រឡាញ់បងស្មើគ្នាហើយយុគនេះក៏ជាយប់សង្សារទាត់ក្បាលចោលដែរបេះដូងមួយត្រូវបែងចែកជាពីរនៅមានការលើកឡើងរាប់រយទៀតសុទ្ធតែស្រឡាញ់និងគាំទ្រអ្នកទាំងពីរខ្លាំងដូចនេះមានតែរងចាំមើលទីថាតិចមេងភិតិនិងបេក្ខជន10រូបទៀតតើអ្នកណានឹងខ្លាចជាម្ចាស់ពៀនខេមបូឌាអាយដលរដូវកាលទី4នេះបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា